ដល់គ្នានៅខាងក្រោយខ្ញុំឡើងស្អាតហ្មងណា Hello សួស្តីដល់គ្នានិយាយទៅវីដេអូទៅកោះរងនេះខ្ញុំទុកចោលឡើងមួយអាទិត្យហើយថ្ងៃហ្នឹងគឺត្រូវតែយកមកកាត់ឲ្យបាត់ហើយវីដេអូថ្ងៃនេះគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាថាតាមមួយថ្ងៃគឺខ្ញុំចំណាយពេលធ្វើអីគេខ្លះនៅលើកោះរងហ្នឹង ព្រឹកនេះខ្ញុំងើបមកដើរតាមឆ្នេរមើលថ្ងៃរះចឹងណាឥឡូវនេះយើងដើរចូលតាមនេះតាមនេះទស្សនភាពនៅភូមិថាខ្ញុំទៅងើបលឿននេះគេងើបមួយទឹកមុនខ្ញុំទៀតឥឡូវដើរចូលកន្លែងនេះទៅខាងផែគេតាគ្នាទៅមើលថ្ងៃរះវាអត់ចង់ថាអត់មានថ្ងៃរះខ្លាំងទេប៉ុន្តែស្អាតខ្លាំងអូមើលថៃអឥឡូវចូលទៅមួយសិនចាយកមួយអនទៅយកចាអរគុណខ្ញុំទិញបានកាហ្វេជាមួយនឹងនំប៉ាវចឹងព្រឹកហ្នឹងញ៉ាំកាហ្វេនំប៉ាវពួកអីវាមានអារម្មណ៍ថាសូវឃ្លានបាយហេកាហ្វេឡើងគាត់ឆ្ងាញ់ណាស់ខ្ញុំមានអារម្មណ៍ថាវាស្រាលហើយណាមួយមកពីខ្ញុំយកអត់សូវផ្អែមផងទៅចឹងហើយវាល្មមហ្មងសម្រាប់ខ្ញុំ Good morning. ចឹងបន្ទាប់ពីដើរលេងពេលព្រឹកម្នាក់ឯងឆ្អែតអស់ចិត្តហើយគឺឥឡូវហ្នឹងយើងជុំគ្នាយើងមកលេងនៅឆ្នេរឡុងសេតម្ដងនិយាយទៅជិះតែមួយផ្លែទេតែផ្លូវមករៀងបាក់បន្តិចដោយសារតែគេកំពុងធ្វើចឹងមុននឹងដើរលេងគឺយើងចូលមកញ៉ាំអីនៅកន្លែងនេះសិន មកញ៉ាំកាទៀវអត់ធ្មត់នេះអ្នករងចាំ និយាយទៅកាទៀវកន្លែងគាត់នេះឆ្ងាញ់ប៉ុន្តែគ្រាន់តែចាំរៀងយូរបន្តិចចឹងឲ្យឈ្មោះថាកាទៀវអត់ធ្មត់ហ្មងទៅហើយខ្ញុំញ៉ាំកាទៀវទឹកខ្មៅសានឹងនិយាយទៅរសជាតិឆ្ងាញ់គ្រាន់ចាំយូរបន្តិចបន្ទាប់ពីញ៉ាំអីហើយគឺថាកម្លាំងពេញបឹបតែម្ដងអញ្ចឹងក៏នាំគ្នាជួលអាអីគេទូកនេះមួយជិះអុំឡើងពេញសមុទ្រនឹងឯងដល់ពេលលេងអស់កម្លាំងហើយដល់ម៉ោងបាយថ្ងៃល្មមអញ្ចឹងមកញ៉ាំអីនៅកន្លែងភោជនីយដ្ឋាននៅលើឆ្នេរនឹងដល់គ្នានិយាយពីថាសឡមកជូរគេម៉ែអើយជូរខ្លាំងមែនតែនហ្មងជូរបាក់បយ៉ាយហ្មងហើយខ្ញុំក៏បានកំងអាម៉ុកយកមកញ៉ាំដែរនិយាយទៅរសជាតិឆ្ងាញ់តែញ៉ាំបាយអត់អន់ដែរចឹងដល់ពេលល្ងាចតិចពួកខ្ញុំក៏នាំគ្នាជិះម៉ូតូទៅលេងនៅឆ្នេរសុកសានសំខាន់ណាចាប់បានក្តារមួយទៀតណាហើយឆ្នេរខ្សាច់នៅហ្នឹងណាដល់គ្នាឮសលេងពេលដែលយើងដើរទៅឮឡើងពុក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 ហ្មង លឺអត់ដែរ បន្ទាប់ពីរត់លេងអស់ចិត្តអស់ចង់ហើយហើយយើងក៏នាំគ្នាមកថតរូបលេងព្រោះកុំឲ្យថាមកដល់សមុទ្រហើយយើងអត់បានថតរូបអីចឹងណាឆ្នេរខ្សាច់ទាំងអស់នៅលើកោះរងនេះគឺស្អាតខ្លាំងមែនតើដល់គ្នាអត់ទាន់បានទៅទេកុំភ្លេចដាក់ផែនការទៅទាំងអស់គ្នា។